បាទឥឡូវបញ្ហាម៉ាស៊ីនម្ជុល1អាប្រភេទនេះម៉ូទ័របែបនេះនេះម៉ូទ័របែបនេះអញ្ចឹងពេលដែលយើងបើកភ្លើងទៅគឺវាអត់ error ទេនេះពេលដែលយើងបើកភ្លើងគឺអត់ error អញ្ចឹងពេលដែលយើងជន់ទៅ error ពេលដែលយើងជន់ទៅ error នេះជាមួយពេលយើងជន់ហ្នឹងយើងជន់ហ្នឹងនេះវាចេញ error ហ្នឹងណាគឺវាចេញ error លេខ7ហ្នឹងអញ្ចឹងបងប្អូនខ្លះដែលគាត់អត់ដឹងថា error លេខ7គឺមូលហេតុអីអញ្ចឹងដើម្បីយើងដឹងមូលហេតុវាថា error លេខ7ដោយសារមូលហេតុអីពេលដែលវា error លេខ7គឺនេះយើងវល់អត់ដែរអានេះគឺវាតឹងអញ្ចឹងយើងដឹងថាពេលវា error លេខ7វាតឹងគឺយើងដឹងថាអាចមកពីអីអញ្ចឹងយើងត្រូវដោះមើលម៉ូទ័រសិនអញ្ចឹងយើងអត់ដឹងថាខូចម៉ូទ័រឬមួយខូចសេនកនិចសឺឬមួយខូចអីទេយើងអត់ដឹងដូចគ្នាព្រោះរសារយើង error លេខ7គាត់តែយើងដឹងថាម៉ូទ័រវាតឹងអញ្ចឹងយើងដើម្បីយើងចូលទៅមើលដល់អ្នកគ្នាអមយើងសង្ស័យមកមើលសាមើលនេះសិនដល់យើងមើលនេះសិនលោកវាអាចនឹងជាងផ្លាយដាក់ខុសអីចឹងនេះជាងផ្លាឲ្យមើលមុខទេមេហើយបីពេញ Facebook ពេញ YouTube ខ្លួនណាស្គាល់ជាងផ្លាហ្នឹងតារាខាងប៉ិនសំដែងអញ្ចឹងខ្ញុំឡាគាត់ដាក់ខុសដាក់អីចឹងអញ្ចឹងបងប្អូនតាមដានរបស់គ្នាតើវាបញ្ហាហ្នឹងមកវិផលាឬមកពីរីមេគឺថាមិនមែនមកវិមេអាចមកពីផលាបាទវិមេផលាហ្នឹងបើយថាមេផលាមេផលាហ្នឹងបកាខាងចុចខាងដោះខាងធ្វើតិចទៅតិចទៅចេញមកមិនទាន់ទៅគេអស់ហើយហ្នឹងហើយហើយក្រោយចុចចុចចុចឡើងចូលដើមឯងវាមានអញ្ចឹងវាអាចអញ្ចឹងដែរឥឡូវមិនសិននេះខូចឯងខូចជាក់ស្ដែងពិតប្រាកដហ្មងឥឡូវមកដោះសាមើលវាមើលតើវាបញ្ហាមកអីពិតប្រាកដមកវាប្រឡាឬក៏មកពីមិនសិនឥឡូវមកអីប្រឡាមេមកមេអញ្ចឹងអញ្ចឹងមេណាទទួលបងមេបឡាស្គាល់អត់ដឹងផងចឹងបើទៅស្អីមកមេរហូតនេះតោះចេញទេជាប់វិវិទទេមេអត់ដែរប្រាប់មេអត់ដែរប្រាប់មេបរៀនរហូតតែមេអត់ដែរប្រាប់មកខ្លួនចៅខ្ជិលមេចង់ដឹងម៉ាស៊ីនខូចទុកចោលនៅក្រាំ3 4អាទិត្យអត់មានខ្លួនចៅណាល្វីរវល់ដែរអត់ខូចអីមេតែធ្វើមិនអត់មានទេទុកចោលខុសទុកចោលចេញទេតាចេញតិចទេតាចេញហើយស្ទាញលឹបនេះទូរីអារខ្លាចអត់ដឹងតើវាខូចអីទៅរៀនធ្វើវាហើយបងសោះតាណាលីបីអវែងយកអវែងមើលមានអត់មានអវែងអត់ផុតមើលមានផលាពុំអាចធ្វើទេនេះមេតោះចូលមើលទៅវិញយើងត្រូវមើលឲ្យមុខមេផលាហ្មងដែរតែធ្វើចិនខូចឥឡូវមកជួសជុលវិញវាស្អាតទេមកលោកវាខឹងឬវាជូតយឺអត់ស្អាតអីចឹងយើងយកសាមើលខាងមើលតើវាតើតើយ៉ាងណាយើងយ៉ាងណាតើមកទៅទៅវាសារយកដល់អត់អូនដែរទៅយើងវាអត់ទេវាខុសសិននៃសើពិតប្រាកដនេះអត់មានលេខសើសើអត់ដែរអត់មានលេខសើជាមួយមេបឡាយអ
mê mong nè đi đấy. Rô làm dân lõ lắm, làm dân thôi mà mau rô theo chui thơ đấy. Để bảo là mê phá là cái đạn cái chơi mê phá là để chỉnh được. Đây thôi. Tôi là chiếc kè đó. Tôi là chiếc kè trong flag. Đi vô cho ló đặt to kè ơi. À, đưa mặt chán đó. Kè chán nó đưa mối má đưa vào trong khối to chiếc kè. To chiếc kè. Đó. Đi to chiếc kè. To chiếc kè.
nó nhanh khói khóp nâng này. Mê đau không? Thế 50 là lưng em tại nhà. Đạp xe lương vậy. Đánh xài đang là chân lợi dương nó to xài đâu chúng dương mấy cái việc khôi xanh đánh sơ bộ bia hết và đánh xài rồi hết khôi xe cái thế chập đập không cương với đặt trong vĩnh
chậm đang đặt phun phun cho bên hai cái tầm nào cả nó không biết ខ្ញុំមកនេះថាវាខូចចឹងណេះសើមកវាហើយវាខូចខ្លួនយ៉ាងហ្នឹងណេះសើហ្នឹងចឹងខ្ញុំមកពូនពេលដែលមិនសិនវាខូចអេរឺលេខ7គឺអាម៉ូទ័របែបនេះចឹងអាម៉ូទ័របែបហ្នឹងពេលដែលវាខូចអេរឺលេខ7គឺវាខូចសិនណេះសើវានេះយកពេលដែលយើងជន់ដឹកគឺវាអេរឺពេលដែលយើងបើកភ្លើងអត់អេរឺពេលដែលយើងជន់ដឹកມັນវាអេរឺចឹងវាខូចសិនណេះសើមកវានឹងចឹង មកសិនណាបងប្អូនអត់ចេះជួសជុលត្រូវយើងត្រូវទិញគេយកមកដាក់មកអាហ្នឹងមកបនហ្នឹងដូចជាដល់5 ដុល្លារអញ្ចឹងគឺទិញយកមកដូរមកបើសិនណាយើងចេះជួសជុលយើងជួសជុលវាទៅហ្នឹងហើយខ្ញុំសូមអរគុណដែលបងប្អូនដែលគ្រប់គ្រងនៅ ខ្សែវាដើម្បីយើងទុកវាប្រើថ្ងៃក្រោយទេព្រោះនេះដោយសារយើងមានរបស់ដូរហើយយើងដូរទៅអញ្ចឹងវាខូចសែនកណិចសើអញ្ចឹងបើបងប្អូនអត់ចេះជួលទេយើងទិញថ្មីទៅមកខ្សែវាដូចជាដល់5 ដុល្លារឯងប៉ុណ្ណឹងហ្នឹងហើយសូមអរគុណច្រើនដែលបងប្អូនដែលគ្រប់គ្រងឆាណែលរបស់ខ្ញុំបាទហ្នឹងហើយសូមអរគុណ